ើញលោកប្រធានផ្លូវនេះមានសុវត្ថិភាពលោកប្រធានអាណាយកបលាមដាក់កណ្ដាលផ្លូវហេ General Manager of Small Agency Advertising អេដល់ឡារៀនខ្មែរយូរយូរទៅអង់គ្លេសចង់ចេះជ្រុលទៀតប្រធានក្រុមហ៊ុនផ្សាយពាណិជ្ជកម្មខ្នាតតូចហ្នឹងផ្សព្វផ្សាយពាណិជ្ជកម្មផ្នែកគេហៅថា below the line សេវាកម្មដូចជាខួបកំណើតឡើងផ្ទះឡើងគេហដ្ឋានអេដូចតែគ្នាទេអីមិនធម្មតាតាំងពីសម្ពោធ Green Opening តូបលក់ទឹកអំពៅក៏ទៅដែរសម្ពោធ Snooker ប៉ុន្តែឥឡូវនឹងខ្លាយអិនឥឡូវគេចេះខ្លួនឯងដល់ហើយអីដល់គេធ្វើតែខ្លួនឯងឥឡូវនឹងសំបីតាការងារសង់ចែដីសម្ពោធចែដីសង់ម៉ងខ្មោចអីហ្នឹងវាអត់គេជួលទៀតបាក់អីបាក់តាមបាក់ទេបាក់អាណែអង្គរៈបាទលោកប្រធានវាម៉េចវាម៉េចអត់ចង់បានប្រាក់ខែអីបាទប្រាក់ខែលោកប្រធានអុយម៉េចយាយយាអវ័យខ្ញុំម៉េចខ្ញុំឃើញមូសខំស្ពាល់លោកអូមូសមិនហៅវាមិនមានកជីដែរតាយាយអាចលួសបលឹងចង់ទៅស៊ីបលិតអូខ្ញុំប្រាប់កុំថាឡាយមូសរុយអីមកចង់ធ្វើខិតលោកប្រធានខ្ញុំតនីយកធំប៉ាំងបាទអុយរាល់ថ្ងៃហ្នឹងស៊ីចុកបុកតាពីសុខសប្បាយអីអត់បាទសុខសប្បាយស្អែណាស់ពីខែបើកប្រាក់ខែម្ដងលោកប្រធានអាខាងកណន័យគេអត់ធ្លាក់លុយឲ្យឥឡូវហ្នឹងបាទប៉ណ្ណាមិនអីទេចាប់ពីខែនឹងទៅខ្ញុំតម្លើងប្រាក់ខែ 30% ណាបាទលោកប្រធានអរគុណអរគុណពិតតែធ្វើការឲ្យបានល្អបាទអេអូសវិញណាអាណាបើកសិនតែចាក់ខ្លាំងណាស់វៃតិចរឹងមេជើងអញទៅមើលបថយដាក់លេខ7បានហើយបាទខ្ញុំថាខ្ញុំឲ្យប្រពន្ធទៅខ្ចីលុយគេខានមិនបានទេព្រោះអង្គក៏ស៊ីទៅហើយអត់បាយពីដៃទូតគំរិញរៃអូនអើយបើសិនខ្ចីមិនបានឡើយគុំគាត់តើទៅស៊ីបាយវត្តមហូបលួងពេញផ្សារប្រពន្ធថាមាន500រៀលទៅទិញលៀងហាលយកមកបងហើយបាយកង់ទូតជប់ឡាយឡាយអូយតាក់ទៅវិញតែតែខ្លាចអោងសុកចិត្តទៅជឿសាច់ក្រងយកមកអាំងឲ្យកូនស៊ីកូនឈរតាមខ្នើឪខ្វល់ក្នុងរួងចិត្តក្រៃវាឃើញការែមដីយំរៀលដីហើយខ្ញុំសុំលុយកាត់តែអើយតែជ្រះអបសុកច្រៀងលេងអញ្ចឹងទៅ client serviceនិយាយទៅជំនាញខាងតំណាក់តំណងអតិថិជននិយាយទៅខាងចាក់អូចគេចាក់ចុចគេគ្មានការងារធ្វើអញ្ចឹងទៅទៅចាក់ចុចប្រដីពុនគេឲ្យវាយគ្នាលេងអញ្ចឹងទៅដល់ពេលគេវាយគ្នាគេគប់ចានគប់អីអញ្ចឹងទៅជួនណាមកចានក្តាលមាត់ឆែបទៅរងថ្ងៃហ្នឹងហ្នឹងអញ្ចឹងអូជំនាញខាងនិយាយជួនកាលទៅចាក់ចុចម៉ែខ្មែរគេជេរកូនភាសាគេលេងអញ្ចឹងទៅថ្ងៃមុនជាប៉ែមួយឈរលើស្ពានជ្រួចវ៉ាចង់លោតទឹកសម្លាប់ខ្លួននិយាយពីគេខាត់គ្រប់គ្នាអត់ស្ដាប់ទាំងអស់គេតែហៅខ្ញុំទៅខ្ញុំគាត់ទៅដល់និយាយពីប្រមាត់យប៉ែនងស្ដាប់ខ្ញុំលែងលោតទឹកសុកចិត្តទៅលោតចូលឡានងាប់ដូចគ្នាដែលអូជម្រាបសួរលោកនាយអាមេថ្ងៃនេះដូចមករៀងលឹះម៉ោងហ៎បាទណែណែរបាយការណ៍វិញណាដេញលោស្មាក្រុមសាយនេះឯបាននោះអ្នកជំនាញ research មានទទួល research ផ្នែក qualitative research និង quantitative research គ្មានណាម្នាក់និយាយទៅផ្នែកស្រាវជ្រាវគ្មានណាម្នាក់អាចកុហកខ្ញុំបាននោះទេ
bà là nà có họ khi nhóm nâng endolize đằng phiên ô xong bây tay ả tra bà phôn vay vào đây tu tiên bị phốp lúc không nông mà chẳng nằm bà man rồi nè có khi nhóm đắng này con này chẳng nằm nâng đôi lên khơi bà phôn vay vào đây cái đó anh ta đau lên giúp hô mong kì bắt thuyê cháu là mò ê bẹo mi hả yêu thương bông thiên à này cứ nhé anh mấy mấy sập khách nữa bông mạnh chúng mình yêu vân môi thốm à ừ đây kì chúng mình yêu vân môi thốm à bông bộ thân bộ anh đang bị yêu vân đông quân nhá khỏi là lưu sâu bộ anh nhẹ sạch xâm ran ọt lộ mấy khai á dễ dễ ba chó cho được nơi anh á cứ mấy khai ngọt ở đó nhá con đầm lấy á phụ bông phát bông bà man kìa ôi bà man à lâu kì khang client nó vậy tới kia kì oi thêm dương tầng o nó từ thưa cài kì tầm lấy lâu chậm đại chun kia ấy đập mơn được là ơ chậm đêm xưa bà phun vai chậm đêm xưa bông mai bia mai ngày nắng chậm là bố lá bằng anh ta che bị phơi tay man nè ồ ta chọc ca nghe bọn ta mạ với ai từ muốn đâu ta chọc qua tao ơi phố chăm miên cách sầm khăn ở tiên á cũng phải cho sao ta chụp ôn bị phơi tay ta nàng đừng chụp rồi ngay ngầm lia sao này nàng mày mong gì càng nghe đi bông tầm lấy chúng đã hỏi đập mơn được là phải mà đập mơn được là thưa kì kì ao dương tục kì ao dương tục tục tịch ô lâu ra kia đấy không chả làm mà nuôi con chả rắc á chả mê nê năng ai bật thiên mong khám áo chứ bà cầm hôn xa khá thông á chả sang bị cái mà chú mong khám áo mê tôm nẹ ta úi dây mặt út bởi rương mong khám áo nhóm chả cứ tha bà bông ôn chiêu ta hơi bà cát chia mặt khâu đồng non thế ao chả slap lô mơ đâu khăn ông mong khăm ao khi nhom nắng miên nè vật chốc VIP kề buk vật chốc tức mà xin được chạm mà cả ple cha mẹ bông chưa slap lô mơ đâu bông sruol ui có bàn tay và ba chất cứ tha lụa viểm đạch sau miên nẹ ngọt à lâu kết rồi tẹt trôn khăn ê chân si mớ ai kì chui hơ mách ai tạc đạch bọc nhóm ọc man cọc nhóm hiên chậm nai đây ui à đăng kỳ yên nè chim rìa xua lộp ê chân si nắng ao chui nhom phơi mách nhom trăng lụa phật tập hal bạc nhom bạc tập hal ấy ba nè ó ba chả làm nâng ai cái lại nâng cái lại ê chân si nâng à lâu bọn ai miếng phật tập hal cha ai miếng phật tập hal ấy kì cha nè mong khăm áo ắt bảy nhà cái nào mà chu nâng ấy ba ó cha cứ tha thêm nhom cứ tha miên cam thì thật tha sờ bay ai ở bằng hai viên lật phao ngoài bàn cha cha người ta phải trong miền cha miền ở đây này concert con ấy nữa cha nè hay miền cam thì phải đây đôi ta trong sầm đây trong những miền riêng trong lời cha môi người ta miền mà nữ chờ nhá nè cha miền mà nữ chờ bù trung hai trung chẳng máu hả do thao mà ba thao mà trong cả trăm ba đã cha khoa si khâu này nhá chia mình nè thả thả ở trong nhung ui nhầm râu à nắng cha nè miên chốt cha ai phai tiết đấy cha ui mà trắng nè bạn lơ nhầm à lâu miên mà phải thi tiết cho ơi cái nào mà chua lụ đá nhở cha
ដើរប្រាប់គេឲ្យងប់គ្រប់គ្នាទៅអូនណាចាធម្មតាយើងមានផលិតផលហើយបើយើងអត់ចេះផ្សាយពាណិជ្ជកម្មចេញចាអត់ដាច់ទេចាផ្សាយមិនទៅចាខាងធីមបងមានកម្មវិធីពិសេសពិសេសយើងដាក់ខនសូតយើងដាក់អ្នកចម្រៀងល្បីល្បីទៀតចាហើយពេលហ្នឹងយើងដាក់មានហ្គេមពិសេសពិសេសអូនឯងមានបងប្អូននេះចាមានចាអូដល់ថ្ងៃត្រូវហើយយកតែបងប្អូនអូនឯងមកដល់អញ្ចឹងខាងធីមខ្ញុំធ្វើឲ្យកម្មវិធីមួយឲ្យបងប្អូនអូនឯងគេងលើក្រែអញ្ចឹងទៅណាហើយឲ្យខាងធីមខ្ញុំច្បាច់ច្មោះតែ3ម៉ោងឯងដល់ពេលគេមើលទៅប្លែកអញ្ចឹងក៏ក្រោកគេហ្មងអូយมันស្លាប់ហើយអញ្ចឹងងាប់ងាប់ទៅអើយើងអាឡូវអញ្ចេះទៅនេះចង់សាក់អញ្ចឹងនាំបងប្អូនលោកសាក់មើលសិនទៅបើថាឥឡូវយើងដើរត្រូវគ្នាអូខេបាទឥឡូវមើលក្រែងតំណងគាត់តម្លៃតែប្រហែលជា 50,000 ដុល្លារអាចទេនេះអើអូយអត់អីទេឲ្យតែដាច់ឲ្យតែដាច់ឲ្យតែដាច់នេះអញ្ចេះទៅលោកស្លាប់សាក់មើលទៅជាវមកខ្ញុំទៅអេអូមកអីឯងចាំអាយុ120ទូសឹកអីទៅឯងស្អាតប៉ុណ្្នឹងដែរសេរីទៅសេរីទៅនេះគាត់បើជើងអំបិលដែរអានេះមានអីស៊ីហ្នឹងទៅចាលេខទូរស័ព្ទម៉ាលេខទូរស័ព្ទចាណែអត់អីទេខ្ញុំណែតំណាក់តំណងខាងរ៉ូស៊ីឬកញ្ញាទេលេខទូរស័ព្ទអូនឯងម៉ានលេខទូរស័ព្ទម៉ានណែលេខទូរស័ព្ទម៉ាន092ចាម៉ានទៀត73លឿនឡើងទៀត43ម៉ានទៀត29អរគុណអញ្ចឹងគឺថាបាទៗដឹងបានហើយបានអូខេហើយចាអូខេនេះខ្ញុំត្រូវការនេះអត់ច្រើនទេនេះគឺថាមួយឆ្នាំហ្នឹងដាក់នេះ9ខែទេលេងជាប់រងថ្ងៃចាអូខេបាទបានជួយបានចាំបាទអញ្ចឹងរៀបលាហើយដឹងថាបានហើយណាបាទជួយអាលោះមកក្នុងសពុតច្រើនមកម៉ួយចូលទាំងព្រឹកអូយសុផាណិតតាមមើលមកគេមានការងារច្រើនហើយបងមានអាក្រូចអត់មកមានទេអីអត់ទេទុកឲ្យយើងទុកឲ្យយើងថ្ងៃណាដាច់វងអីអ្នកឆ្នៃម៉ូតសម្លៀកបំពាក់ហ្នឹងណាហើយយូរឲ្យយូរហ្នឹងគ្រាន់តែដើរប៉ុណ្ណឹងដើរតាមសោះអាពួកម៉ាក់ឆ្ងល់អីដល់ឯនេះហើយបញ្ញត្តិទៅណាហ្នឹងនិយាយបញ្ញត្តិទៅណាមិនការងារប្រពន្ធភ្នំមកយកក្រុមអង្គុយផ្ទះលេងចង្កាប់ក៏យ៉ាងលេងយ៉ាងម៉េចគ្នាដើរតាមអីឡានចុកជើងឯនេះអូនឹងសម្លៀកបំពាក់អ្នកឆ្នៃម៉ូតហ្នឹងហ្នឹងឯងឆ្នៃម៉ូតក៏ឲ្យពីកេះប៉ុណ្ណឹងឯងអើយយើងធ្វើជាអ្នកឆ្នៃម៉ូតក្អៅយើងចេញទៅណាយើងត្រូវស្លៀកពាក់ឲ្យវាហំហួនចេះអានឹងបងឯងហ្នឹងឯងនិយាយជីកជួយស្អីគេនេះហ៎ម៉ូតវាហ្នឹងឯងចាញ់ឆ្នៃម៉ូតដែរក៏មិនដែរឃើញអាម៉ូតអញ្ចឹងអើយគិតតែខ្លួនឯងទៅឥឡូវអីម៉ូតនោះស្អីឥឡូវឯងអួតថាការរស់ស៊ីឯងនឹងវាជឿនលឿនឥឡូវឯងដល់កម្រិតណាហើយហ៎ចាំមើលខ្ញុំប្រាប់ហាងរបស់ខ្ញុំមកឆ្នៃសម្លៀកបំពាក់បុរាណចំបុរាណសម័យចំសម័យនិយាយពីអ្នកណាំមាន80 70 100គីឡូក៏ដោយហើយយ៉ាងម៉េចឲ្យតែមកដល់ក្នុងហាងខ្ញុំហាក់កាត់ចេញទៅវិញណា3ជាង35 45អូយវាមិនដែរឡើយណា80 70មកនៅគីឡូ3ជាងអញ្ចឹងនេះហ៎អាចមនុស្សមាននៅសល់3ជាង35ណាក្អៅតា3ជាង35មនុស្សនៅ8ដែរបុយទៅទៅទួទៅដាក់ដំណងអូយគ្នាក៏មិនចង់អួតឯងដែរហាងគ្នាទំនើបជាងឯងទៀតឥឡូវគ្នាប្រមូលសិនឯងស្ដាប់អេរីឆោចាំស្ដាប់ខំអត់បាត់ហើយគ្នាលួសំលៀកបំពាក់ស្អាតស្អាតបំពាក់ទៅដោយគ្រឿងអេឡិចត្រូនិកឯងដឹងអត់អេឡិចត្រូនិកហ្នឹងស្អីគេវ៉ៃអាសុគេមករកអីឲ្យតើអើតមើលអីមករកអីហើយចុះពីណាគេនេះហ៎ឯងស្គាល់អាណាស្គាល់មកកុំនិយាយច្រើនតរភ្នាក់ងារខាងអេជិនស៊ីនាំគេចូលមកចុះចុះមុនឆ្លងកាត់ចូលកន្លែងខ្ញុំខ្ញុំសុំឆែកឆេមកសិនស្អីគេអានឲ្យខោខោគ្មានវាយជើងហ្នឹងមកមានសិតឆែកឆេស្អីអើយបាច់ឆែកឲ្យស្អាតប៉ុណ្ណឹងដែរអីមកនេះណាទៅមុខទៅមាត់គេដែរចេះជំរាបសួរជំរាបសួរណែណាជើងគួយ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 ណែណាជើងគួយណែណាអង្គុយនេះអរេអង្គុយខាងនេះអត់ទេខ្ញុំអង្គុយខាងនេះណែអ្នកខ្មោខាងអីវិញលក់អីវិញអូខ្ញុំខាងឆ្នៃម៉ូតសម្លៀកបំពាក់ទំនើបទំនើបហ្នឹងឯងចង់តាក់តងពួកខ្ញុំបង្ហាញម៉ូតហ្នឹងឯងចង់ធ្វើអីធ្វើទៅឲ្យតែក្អៅខ្ញុំវាយចេញលឿនហើយណែជំនាញណែពួកខ្ញុំគឺជំនាញហ្មងឥឡូវនេះគឺថាចៃមានក្អៅស្អាតស្អាតចង់បង្ហាញម៉ូតអីក្រុមខ្ញុំអត់មានដើរបង្ហាញម៉ូតអីដូចគេទេដើរបង្ហាញម៉ូតធម្មតាសាមអត់តែក្អែងមានក្អៅស្អាតបាត់ខ្ញុំមានគ្នាខ្ញុំតួខ្ញុំស្អាតមកគឺស្វាពាក់ក្អៅចៃហើយយើងអត់ដើរទេយើងដេកតាមក្រោលដាក់លំអសណ្ដោកអោសកាត់ខ្នល់មកអូយពីណាក៏មើលដែរអញ្ចឹងអញ្ចឹងឈ្មោះអញ្ចឹងដាច់ទេដាច់ហ្មងដាច់
ហើយបើថាដូចទេយើងស្លៀកពាក់ស្អាតបាត់ស្លៀកសរងក៏បានខោក៏បានដែរជួនជួលជួនហោះហោះស្ទូចកលឹងជាមួយពេញទៅបញ្ញត្តិពាក់តែផ្លូវឆក់ងល់ហ្នឹងណាហើយមិនអញ្ចឹងទៅលក់លើអាកាសវិញអេអានេះប្រម៉ូតទៅអញ្ចឹងគេថាអាវយើងនឹងស្លៀកទៅចឹងគេមើលបាទហើយខ្ញុំមានកម្មវិធីពិសេសមួយទៀតកម្មវិធីអីគេបើសិនជាចង់ខោអាវឲ្យដាច់មែនទេណាព្រោះខ្ញុំមានគ្នាខ្ញុំហើយហើយអញ្ចឹងគាត់ណាយកខោអាវចែកមកអញ្ចឹងខ្ញុំយកមនុស្សម្នាក់ដែលមានមុខកពិតអញ្ចឹងណាមុខកពិតហ្នឹងហ្នឹងហើយហើយយកមកស្លៀកពាក់ខោអាវចែកហើយមុខនឹងប៉ោងពេញវិញហ្មងហេបកាយអញ្ចឹងផងមានដឹងមិនបានមុខប៉ោងពេញចាយ៉ាងម៉េចបានប៉ោងមុខនឹងវិញអញ្ចឹងគេវាយហ្នឹងតែកុំអង្គុយចិត្តមេខ្ញុំពេកឆ្លងចៃអត់អីទេអត់អីទេអង្គរចាឥឡូវយើងទៅរកស៊ីមួយគ្នានេះថាមានលេខទូរស័ព្ទអីដែរអីហ្នឹងសួរលេខទូរស័ព្ទខ្ញុំលេខទូរសួរធ្វើអីលេខទូរស័ព្ទ077ហ្នឹងណា79ចិត្តគាត់ហឹកពេកតែខ្ញុំតែតំណងឯងតាមអូយកនឹងបាច់ដេកទេតំណងតាមហ្នឹងយើងនឹងរកស៊ីមួយគ្នាទេអញ្ចឹងណាអើយតាក់តងតែរឿងរស់ស៊ីទៅខ្ញុំទុកចិត្តលើលោកទាំង3នាក់ហ្នឹងឯណាតែចាំចាំចាំជឿចាស់ជឿចាស់ជឿអត់ចូលលុយកក់ឯងអរេអរេជឿចាស់ជឿចាស់ការងារសម្រាប់បានយកបានជឿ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 ចាស់ពួកម៉ាក់យ៉ាងតែប៉ុណ្ណឹងបានចាជងាបលីតងឯងក្រោយទៀតអាប៉ែនេះដូចកបីអើយស្មៃបានសក់ពីតែសៃយងឯនេះជួយមើលអត់ចេះចេះញ៉ែម៉េចបើអញដល់ទូនាទីឯងញ៉ែខ្ញុំណាខ្ញុំហ្នឹងអញទាំងញ៉ែម៉េចចាឥឡូវយើងនឹងបានមួយហើយសារ៉េវិញឡើយម្នាក់មុនខ្ញុំណាណាខ្ញុំអញឆ្ងល់ហែងដល់ហ្នឹងល្ងាចមិញអញហៅទៅហូបបបសជាមួយនឹងសៀងអាំងមិនហីអត់មកអូយបងខ្ញុំអត់ហ៊ាននេះបងប្រពន្ធខ្ញុំគាត់មកឲ្យទេមកហ្នឹងលើកទូរស័ព្ទទទួលមុនខ្ញុំទៀតហ៎ម៉េចខ្ញុំហ៊ានចុះទេឯខ្លៃប្រពន្ធអូប្រពន្ធខ្ញុំកាចអូយអាក្រូចអាក្រូចណែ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 អញក៏ខ្លាចដែរបានបងអត់ខ្លាចវ៉ៃខ្លាចប្រពន្ធអត់ប្រពន្ធពីណាក៏គេខ្លាចដែរក៏ប៉ុន្តែគេមានល្បិចទប់ទល់បោកប្រាស់ប្រពន្ធមើលមើលមើលប្រាក់យុទ្ធវិធីមើលអារឿងបោកប្រពន្ធនេះមិនប្រាប់អាល្បិចបោកប្រពន្ធអាសួរអញអញអញចេះអារបៀបបោកប្រពន្ធហ្នឹងអញមានគ្រូអញ4នាក់បង្រៀនគេបោកសាលាបង្រៀនទៀតមិនបោកសាលាគេគាត់ថាមេអញគ្រូអញ4នាក់ហ្នឹងក៏មានបទពិសោធន៍ក្នុងការបោកប្រពន្ធហ្នឹងជាង10ឆ្នាំហើយយ៉ាងមានណែលញ្ញវិធី1បងនិនវាសនា1បងវិចទ័រ1បងហុយវណ្ណៈ1នេះសិតថាសិតថាគ្រូអញខាងជំនាញខាងបោកប្រពន្ធនេះដែរប្រពន្ធវាយអត់ហ៎ជំនាញមករើសបោកប្រពន្ធមើលមើលវិធីហ្មងគាត់គឺហ្មងមានចំណុចគេណាអាចមើលណាចំណុចទី1ដែលយើងត្រូវបោកប្រពន្ធណាឧទាហរណ៍លេខទូរស័ព្ទលេខទូរស័ព្ទដល់ស្រីទេមកយើងឬយើងទេទៅស្រីយើងទេហើយយើងទៅលុបលេខនឹងចោលយល់ទេស្រាច់ឬមួយក៏លេខស្រីដែលទេបើយើងសង្សាយើងណាលេខស្រីប៉ុន្តែយើងយកមកសែវដាក់ឈ្មោះមេអញ្ចឹងឬលេខស្រីសើដាក់ឈ្មោះមេសើដាក់ឈ្មោះតែណែបុះមួយបុះពីរអីមនីជើអីយើងហ្នឹងទៅប្រពន្ធតែទៅស្រីតែមកប្រពន្ធក៏អត់ឃើញលេខហ្នឹងដឹងថាលេខមេអត់ហ៊ានលើកទេយកមកឲ្យយើងហ្នឹងឯងឯងសារទេអីមួយទៀតឧធថាយើងណែចង់ដេកឯណាក្រៅដាច់មកយប់អីចឹងណាចង់ដេកណាក្រៅដាច់មកយប់បាត់មកយប់អីចឹងក៏មកប្រពន្ធសង្ស័យតែយើងមានស្រីមានស៊ីមានញីអីដេកមួយស្រីអីយើងរកពួកម៉ាក់យើងប្រុសៗហ្នឹងតែទៅប្រាប់ប្រពន្ធណាប្រពន្ធថាប្រពន្ធពាក់មីអើយណែពាក់មីថ្ងៃហ្នឹងវាស្រវឹងហើយវាទៅផ្ទះមួយរួចទេខ្លាចគ្រោះថ្នាក់តាមផ្លូវឲ្យវាដេកផ្ទះឯងមួយថ្ងៃទៅអឺល្អចឹងហូចឹងប្រពន្ធហីសើប្រពន្ធខាត់ទៀតបងជួយខាត់ពាក់មីផងកុំឲ្យមកខ្លាចណែគ្រោះថ្នាក់តាមផ្លូវគាត់ទាំងគាត់ថាប្រពន្ធយើងមិនដេកផ្ទះពួកម៉ាក់ឯងណាគាត់ដេកទស្សនៈធ្វើមិនដឹងប៉ុន្តែហ្នឹងសិតតែជោគជ័យរបស់គាត់សិតជោគជ័យហើយហើយមួយទៀតឧទោថាយើងណាត់ស្រីដើរលេងណាឧទោថ្ងៃហ្នឹងឯងមួយថ្ងៃ10យើងណាត់ស្រីដើរលេងនឹងថ្ងៃទី20យើងអត់មានលុយទេណាចុះណាយើងអត់មានពេលដើរលេងមួយស្រីទេយើងចង់ទិញធៀបការមកទិញធៀបការខ្លែងខ្លាយមកដាក់ឈ្មោះពីណាមិត្តភក្តិអីមេអញ្ចឹងមកទៅហៅឈ្មោះយើងអញ្ចឹងទៅដល់ថ្ងៃហ្នឹងឲ្យសបុតការទៅប្រពន្ធប្រពន្ធឲ្យទាំងលុយបានទាំងលុយបាននឹងពេលវេលាទៅដើរលេងទៀតអីនេះសាល្បិចបោប្រពន្ធណាកាត់មួយទៀតហើយមួយទៀតអីទៀតមួយទៀតអីទៀតឧទាហរណ៍ថាណែយើងដើរលេងមួយស្រីណាយើងភូតយើងភូតប្រពន្ធថាយើងទៅផឹកមួយមេហ្នឹងធម្មតាយើងដើរលេងមួយស្រីដើរដល់ពាក់កណ្ដាលទៀតអញ្ចឹងមកយើងភូតមេយើងផឹកប៉ុន្តែបើយើងដើរមួយស្រីញីអីយើងមានមានធំស្រាណាយើងមកតាមផ្លូវយើងទិញស្រាស200មកផឹកលោកកពុតលេបអឺទៅពេលមកដល់ជួបប្រពន្ធនិយាយមួយពុនទល់មុខនេះទេនេះធំស្រាទៅពុនពុនតែយើងផឹកមែនណាបើតែពុនយើងដើរលេងមួយស្រីហើយមួយទៀតណែឧទាហរណ៍ថាយើងចង់នាំស្រីក្មេងដើរលេងតាមខេត្ត3យប់អីអាយ៉ាជួយណាជួយណែឧទាហរណ៍ថាណែយើងដើរលេងនៅតាមខេត្ត3យប់3ថ្ងៃអីចឹងណាយើងធ្វើល្បិចឲ្យពួកម៉ាក់យើងតែប្រាប់ប្រពន្ធយើងថាសុំអញ្ជើញប៉ុនពាក់មីផងប៉ុនខ្មោចឪពុកអីចឹងណា
dừng tàu lên tam khát dừng tàu đập bê đo khát đào lì mùi xế dừng tè vào bên na ôn na bon nơi khát bon khoai kê ở phụ mại dừng bao anh lên pin pin trong tù sạp mất tinh nóng tinh pin pin đi pin pin trong tù sạp á tinh nóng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  vậy bê phun lên tới hơi dừng cua tóc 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 đập bê đi bê phun xuống bà phun xua ha, ấy cái bông tông tông đó, anh nó kiểu bay cái đam chung, à lâu mùi tiết, chả ăn ta, mùi tiết, mùi tiết, mùi thoi dương tao lên mùi say dương, nè ai chân tới viên mình thùng tục ấp chọc ao, thùng tục ấp chọc ao, tao mà đào tre mà phun thùng phun, tục ấp chọc ao nó là rương mong, dương mèo thì mùi gì, tinh prank shawl mau liếp luôn dương, thằng mà đang khăn prank shawl bị khăn như khăn tục ấp, mà phun mình ai thùng phun đang nghe, vô lẽ. Bây chân tay hơi xoay dương thùng bèn cho nó bốn xua dương thẳng bong mấy thùng bèn cho nó ôi bong ơi bong chư bong xua luôn hơi xoay bong mua là dương xí từng dục tiền nè lối á hả thùng bèn thoa mặt ai đây dương chương chê gì hay mùi tiền á ôi thôi dương đào lên dục bàn châu tia nè dương đào lên dục bàn châu tia thoa mặt ai dương mà cua thuyền dục bàn tiền chân á bơ mình mai không mấy có một quân bạc thuyền ao đây là cái bạc thuyền ấy cái mốc ở đây ao dương á thả dương mấy cả đào lên dục mày chân không ao cái sợi ao dương toan dương tôi tha ban môn qua một phần bao thiếu cái dùng tham không ôi thôi mong mê mà nó được hai nhưng mà thơ ca đấy nhưng thôi nhé là em thơ ca em trong quá đấy dùng dây bàn môn không không ôi một phần mai quay to bọn bàn dùng cho đau dây không nhưng không mê mà ta à đây mong mà đắp đi đắp cho prai nhưng hay nhưng thôi nhé là đây ở trong tiết chúng ta được định luật rồi dùng thôi tuột hai tuột này chứ nữa mua máy đó tôi phun từ lôm vậy ngay ôi bọn ơi càng nghe chẳng hai cây mưa chứ người sao đây ở dưới chẳng hai ôi cho nghe ôi cho hay mưa thiệt bạn đã kê luôn đó có ba màng hệ đâu mày chừng hay bất cả này bà phun mình bạc thủy ao nè bởi dương cua thủy chẳng bà phun bạc thủy ao nhưng mình là bạch mùi phun điện nhưng nó đây cái nhưng dây mùi phun ra à là ai mình bạc thủy nhóm châu hay cho nè cái phần này ngay nắng mê nhau lôi được nhóm pi bảy liên nhỉ trong đây cái mình ấy đấy phần bắt lôi bà này xong kì cái phần phải bắt thui ao nhớ đang dưng không dưng châu tới dưng ta ao ao từ đây cái liên thui cái liên ta tao anh cái tham tao dưng thưa là sâu dưng anh chuột chì chuột chì là cái đừng là bài chơi đấy dưng anh chuột chì này mui dưng ok chùa nhai chùa nhai bảo tè năng à trẻ prap ta bảo du du lằng chiu o hay tại sao ngon là đường qua đây năng tít á ngon mà ngay đôi lửa vôn lấy lửa vôn prap tấu khăn anh tít rất khăn nhẹ bình lấm no bình lốp ngon mà tại ngon chuông cá cả ba là triệt rất gì muốn ngày nay chạm máu tích liền bạn mê đầu à nghe đang à này mời từ từ băng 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 là o mơ băng à là băng tuột mũi khăm ai băng à là băng tuột mũi khăm ai chỗ lên mình chưa à chỗ lên chỗ lên băng mày nhăng băng à bọn anh à mau tép vì thằng ai cứ chân băng thấy cô mơ tập bay chương bẹ ăn rip bẹ chay nhỉ mất nhá nó mơ mà ăn thôi xuống rồi nó món là o mơ ấy đúng o mơ đấy mà nhóm với nhóm tuốt ở pha ở chương món băng băng mơ tập bay chương á vậy sao thấy có mơ thế vậy chứ phải đưa mấy mấy để bọn anh không không ai mơ nó mà anh cô mơ tập bay chương năng mất cho ai mơ tại anh tư món á chửi mơ cái gì mơ là o mơ nữa nè mơ thôi ai mơ thôi nhóm đồ bò lâu năng chả mơ băng mày mơ tập bay chân ủa băng trên nồi rồi mày đét trôi tay máu à băng lượn lướt lắm gật đách sao chơi ăn lễ ăn ai thong dạ dạ má ờ nhóm nhóm nơi tiếc bàn tay nhóm ờ tại nhóm nơi tiếc nhóm dây thằng mê mê nó ổn anh đang bạch phái chứ bọn nơi tiếc ấy bọn gì bọn anh thả ổn ổn lại bọn bọn đang bọn gì mê mê nữa bon. Hello mi ba mi ta đào lại quay mi ông tao lại mi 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 ta qua bắt ba đây xóa xóa nó được prao thế cái đó mình nước ai trong hộp tròn rùi nó bắt cho tiền toan này mau làm sâu khăng à mau mà plan này khơi mốc hết tơ bạch trắng tiếc cái đáy nó nè tạm ấy cùng à tam toan nó giờ mới hoa ngay nha,
យាយថាពីសុបាយចិត្តអើយសុបាយចិត្តព្រោះថាតែមានប្តីមួយហ្នឹងអើយមិនដែលឲ្យទាស់ចិត្តសោះយាយថាចេញពីធ្វើការមកផ្ទះចេញពីផ្ទះទៅធ្វើការហើយអាមិនដែលដាច់បាយឯងមួយថ្ងៃទេមិនដែលឲ្យប្រពន្ធនេះពិបាកចិត្តទេប្តីខ្ញុំល្អអើយសែនល្អអូនអូយប្តីសំឡាញ់មកធ្វើការវិញហ្នឹងឯងអូយសំឡាញ់បងរងថ្ងៃបងនឹកខ្លួនឯងធ្វើការលេងចង់សុកនេះនិយាយទៅពេលបងឃើញកូនគេបងនឹកកូនយើងទៅពេលឃើញប្រពន្ធគេស្អាតស្អាតដឹងមិននឹកទៅប្រពន្ធគេអូនអោះនឹកតែខ្លួនឯងហ្មងណាអញ្ចឹងអូយអូនទៅនឹកបងឯងដែរបងឯងទៅធ្វើការម្ដងទៅអូស្ងាត់ទៅជ្រាបផ្ទះអូនអត់សុកការហើយហត់បងចេះសម្ញាក់សិនណាបងណាមកដល់អាយចេញសិនណាក្តៅអត់បងហត់អត់ហ្នឹងអូដោះចេញអត់នឹងនេះតែក៏យូរយូរអូទូរស័ព្ទរੂលើកតិចអូនមកអុយអុយអុយម៉ៃបូសអីគេច្បាយបងឯងទៅបងច្បាយបងឯងលើកដាច់លើងហើយលើកដាច់លើងហើយអាឡូបាទបាទរៀបសួរមេរៀបសួរបាទរៀបសួរបាទបាទរៀបសួរបាទរៀបសួរបងខ្ញុំទៅដល់ហើយបាទខ្ញុំទៅដល់ដល់បានហើយបងដល់បានហើយបាទបាទបាទខ្ញុំទៅហើយមីហៅបញ្ញាប់អូយមេបងឯងទៀតអើយអូយមកអូនអូនជួយប្រអើអើយមីហៅលឿនណាអូនចាំបងមើលអូនមកសិនអូនមកសិនជប់ជប់ជប់អូយសង្ហាយប្តីខ្ញុំបាទអូបងអាបងឯងត្រូវញ៉ាំបាយផងណាប្រយ័ត្នខូចកាពះហើយកុំជីឡានបញ្ញាពេកណាហើយពាក់ខ្សែក្រវ៉ាត់ការពារផងណាបងណាបាទបងទៅណាអូនចាបាយបាយអើយអណិតប្តីណាមិនដែលបានសម្ញាក់ទេឃើញមកភ្លាមទៅផ្លេតហើយហេតុតែប្តីខ្ញុំនេះវាល្អអូយគិតតែមើលកូនសិនកូនវាដេកភ្ញាក់នៅហ្នឹងអត់ទោះឃើញល្បាយចុះវិញអើហេมันធម្មតាអើយទីភ័យល្បាច់លុយវិញចាំចាំចាំប៉ះណាល្បាច់ចង់ក្រោយពីក្បាលមកតាមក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 ឆាត់ណាណាត់ណាត់មកដល់ហើយហីសវិចទើសិនអីដែរឲ្យភូទៅវិចទើស្អីអូនខ្ញុំនឹងជិះមកមិនឃើញមកទេបងតែភ្លៀងមកភ្លៀងដល់កអើយខោតបែកគ្នា2នាទីខលមកអូនភ្លៀងមកនេះអេខាត់តិចមកហេហេមកហេមកហេដោយសារតែសបង2ទសៃហ្នឹងណាអូបែកនេះរឹកម៉េះអូនឯងឈរឆ្ងាយម៉េះតាតាតាច្រំមកបាត់បងរំមកបងមកចូលមកនេះបាត់ហើយចាំបងបាត់ស្លូរំមករំបាត់ញាក់មកមកហ្នឹងហើយបាត់ញាក់ញ៉ាំកម្មវិធីយើងឲ្យសប្បាយបងមកអត់ដល់បានញ៉ាំអីផងហួរម៉ៃងងចឹងដល់បានជ្រើណៃដល់អូយមើលឡើងងើខ្ទឹបអីស្អីគេនេះហើយណាអត់អ្នកភ្លេងដាក់មកបាត់មើលអូហូលយអត់តោះបាទWe beat to rap what key beat to lock but we beat to rap what key beat to lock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  but we beat to rap what key beat to lock chom mot on say chom mot on lên chưa mới nâng bóng con khmơ in away you ring me the bonus mess no bạn ôn khuyên cu còn nơi you một tiếng tốn snai haណាគេបាត់ភ្លេងមកចាប់ហើយបងណាគេបាត់ភ្លេងអូជាប់ទេជាប់ទេភ្លេងនឹងឲ្យខ្លៃអត់ដល់ហើយហើយពងតែសុបាយផងតែតែតែទៅមកដែរមកមកដែរក្រុមកាចាញ់ជ្រះមកវិញមិនដឹងហើយកាន់ចាញ់ណឹងអីណឹងអីខ្លៃហ្នឹងអាពាក់មីលោកប្តីអា
លលីយថាការងារសំខាន់ណាស់លោកលើយលើយហើយនឹងអីការងារស្អីគេមេកហ្វេនស៊ីជាមួយអតិថិជនដល់ថ្ងៃណាណាវាអញ្ចឹងអីធ្វើលេងគេមកប្រពន្ធគេហាធ្វើលេងធ្វើលេងអីខ្ញុំសួរមិនឆ្លើយអានោះវាមេកហ្វេនស៊ីបែបអួតថានៅកន្លោះលេងលេងកាន់ណាគេថាមេកហ្វេនស៊ីដល់ថ្ងៃណាណាបញ្ញាចាណាចូលណាខ្ញុំប្រមោះតាក្នុងតាក្រៅបងអីចាចាំមុខឲ្យជីវិតចេញទៅបងចាំទៅចូលទៅចាំមុខឲ្យតមុខឲ្យចាំណាស្អីអាសិតតបតប្រសោត10ឆ្នាំមេហែងចូលគាត់ធ្លាប់ធ្វើចឹងបានមកសិតដង្ហែបុកគ្រឿងមកចូលមកចូលចូលយកនេះផងខ្ញុំចូលណាហើយខ្ញុំហ្នឹងឯងរត់ទៀតប្អូនឯងតែ3នាក់ហ្នឹងក៏ដូចនេះដែរមិនត្រូវជឿពាក្យភ្លើតភ្លើនរបស់បរោះទេណាចំណាស់នេះអត់ទៅហើយមិនមែននៅលីវទេសិតសិនតែជាអ្នកមានប្រពន្ធកូនរួចទៅហើយហាឯចំណែកលោកប្តីកំហុសទាំង3នាក់ឯងហ្នឹងក៏ដូចគ្នាដែរមិនត្រូវសបាយភ្លើតភ្លើនធ្វើបាបប្រពន្ធកូនបាទខ្ញុំលែងហើយខ្ញុំបាទឯងកុំខឹងខ្ញុំណាណែបងប្អូនទាំងអស់គ្នាកុំចូលតម្រាប់តាមគឺតាមចាបាទរឿងកំ pl ៃផ្លៃស្ទឹងមកទៅចាប់រកកំផុសកងគសុមេតាខន្តីអភ័យទោសហើយបើសិនបងប្អូនត្រូវការក្រុមកំ pl ៃខ្ញុំបាទទៅសម្ដែងក្នុងកម្មវិធីផ្សេងផ្សេងអាចតំណាក់តំណងមកក្រុមខ្ញុំបាទបានតាមរយៈប្រព័ន្ធទូរស័ព្ទលេខ017 50 25 29បាទសូមអរគុណ